សង្ខេបរបស់គូនេះដូចតទៅបង្គោលក្រហមកីឡាករកម្ពុជាកីឡាករឈ្មោះអែមលេងលីបទពិសោធន៍របស់អែមលេងលី31ដងលើសង្វៀនឆ្នាំ23បាទជាកីឡាករដែលមានអាយុ23ឆ្នាំកីឡាករមានកម្ពស់1.72ម៉ែត្រទម្ងន់70គីឡូក្រាមកីឡាករបានប្រដូរដៃគូសម្រាប់លើសង្វៀនបាន16ដងចុងក្រោយកីឡាករអែមលីលីបង្គោលក្រហមប្រកួតជាមួយនឹងកីឡាករព្រះរាជាណាចក្រថៃឈ្នះដោយផ្ដួលឲ្យគូប្រកួតសម្រាប់ទឹកទី4បន្តិចទៀតបង្គោលក្រហមអែមលេងលីថ្វាយបង្គំគ្រូតាមរបៀបអន្ត្រីសម្លែងរិទ្ធជាកូនសិស្សរបស់លោកគ្រូអែមច័ន្ទសុផលកីឡាករមកពីក្លឹបមកុលខណ្ឌពូសានជ័យបង្គោលខៀវកីឡាករព្រះរាជាណាចក្រថៃកីឡាករមានឈ្មោះថាឡាវផៃយ៉ាត់ភុំផាន់មួងបទពិសោធន៍របស់កីឡាករឡាវផៃយ៉ាត់បង្គោលខៀវ97ដងឈ្នះ72ចាញ់23ស្មើ2ក្នុងនោះប្រដូរដៃគូសម្រាប់លើសងវៀនបាន23ដងចុងក្រោយជាមួយនឹងជនជាតិថៃខ្លួនឯងឈ្នះដោយពិន្ទុបន្តិចទៀតថ្វាយបង្គំគ្រូតាមរបៀបប្រលាក់ពាត់សីមាជាកីឡាករដែលមកពីក្លឹបភុំផាន់មួងសូមលោកលោកស្រីនាងកញ្ញាអបអរសាទរកីឡាករឲ្យបានសំលេងកងរំពងឡើងទរគាសនិកជនប្រវត្តិសង្ខេបបានជម្រាបជូនហើយសម្រាប់ការប្រកួត5ទឹកលើសង្វៀនយើងមានផលិតផលមីស្ទីនជាផលិតផលលេខ1របស់ប្រទេសថៃមីស្ទីនអាចធ្វើឲ្យសម្រស់របស់លោកអ្នកស្រស់ស្អាត 100% សាក់ល្បងជាមួយមីស្ទីនប្រភេទណាក៏បានលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពី sticker កោះដែលជាប់នឹងផលិតផល Mistin សូមរួមរាល់ឡើងសម្រាប់ដ៏ស្រស់ស្អាតនិងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់កំពុងរងចាំអ្នក Mistin My Choice My Passion ប្រេងកាឡាតាប៉ែលាបបំបាត់ការរលាកភ្លើងសត្វល្អិតតិចឬខំអាចយកទៅកោះខ្យល់បំបាត់អាការៈឈឺក្បាលផ្ដាសាយបានយ៉ាងចាប់រហ័សអាការៈផ្ដាសាយហៀសម្បោតឹងច្រមុះកំភ្លេចបំពង់ហឺតសៀងភាវអ៊ីវដំណើរកំសាន្តចិត្តឆ្ងាយព្រិញកាឡាតាប៉ិដាក់នៅជាប់ខ្លួនដើម្បីទទួលបាននៅសុខភាពហើយនិងផាសុខភាពគ្រប់ពេលវេលាណាំដោះថ្មីការជប់ពីប្រើនៅរូបមន្តដើមនាំមកនៅសពន្ធភាពថ្មីធៀបសមសុទ្ធបរានជាង10មុតដ៏មានប្រយោជន៍សម្រាប់មាត់ថ្មីពិសេសជួយព្យាបាលរាគស៊ីថ្មីជាបាល់ឈាមចេញតាមចិញ្ចាញថ្មីតាមបន្ថយកំណកកំបោឯសារការពិសាបរិយតែកាហ្វេជាដើមឡាក់ធ្វើឲ្យថ្មីសស្រស់ស្រាយជានិច្ចឆ្នាំដូចថ្មីផ្កាជុំពីដបមូលខូវេសជ្ជៈប៉ៃកម្លាំងខារ៉ាបាវសម្បូរទៅដោយវីតាមីន B12 B6 ជួយភ្នែកបើកបរប្រកបដោយសុខភាពមិនងងុយគេងបន្សាបជាតិស្បឹងបានយ៉ាងឆាប់រហ័សជួយបំពន់កម្លាំងជំនួយខួរក្បាលពិសេសបំផុតអ្នកដែលចូលចិត្តពិសាខារ៉ាបាវសម្បូរទៅដោយវីតាមីន B12 B6ហើយនឹងមានរង្វាន់នៅក្នុងការកោះក្រវិលកំពង់ខារ៉ាបាវដែលមានអសរខ្មែរលើសម្បកកំពង់និងសម្បកកេះបាទគ្មានអសរខ្មែរជារបស់កោះច្បាប់សមត្ថកិច្ចចាប់បានក្រុមហ៊ុនខារ៉ាបាវនឹងជួយផ្តល់កម្លាំងចិត្ត $1,500សហរដ្ឋអាមេរិកទឹកប្រាក់នៅក្នុងគម្របបាទជាស្រ័យនៅក្នុងកវិលកំពង់ខារ៉ាបាវ70លានរៀល50រង្វាន់បន្តចែកជូនក្រុមទីកន្លែងគ្រប់ពេលវេលាម៉ូតូហុងដាទ្រីមក៏នៅសល់ក្នុងការកោះក្រវិលកំពង់ខារ៉ាបាវហើយទូរស័ព្ទដៃក៏នៅសល់ដូចគ្នាបើសិនជាកោះកវលកំពង់ខារ៉ាបាវលោកអ្នកពិនិត្យមើលបាទម៉ូតូដាក់ថាម៉ូតូមានលេខកូដហើយនិងលេខទូរស័ព្ទរបស់ក្រុមហ៊ុនដើម្បីធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុនខារ៉ាបាវខារ៉ាបាវជួយកែប្រែជីវិតរបស់លោកអ្នកខ្លាចជាមហាសេដ្ឋីភ្លាមភ្លាមខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបាទកតិការរបស់មៃរតនៈអញ្ញាកដាលគេហៅថាប៊ីតអាប៊ីតកតការកាត់ក្តីដឹកនាំការប្រកួតប្រអងចៅក្រមទាំង5រូបប្រអងសញ្ញាថាត្រៀមរួចរាល់ហើយដើម្បីឲ្យពិនចក្រមត្រៀមប្រងព្រៀប្រកួតគូទី4គឺជាគូប្រកួតមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទី1បាទអាកាសជំរាបជូនដល់លោកអ្នកទស្សនាទូទាំងប្រទេសក្នុងសង្វៀនបដាល់ខារ៉ាបាវថា
សប្តាហ៍ក្រោយថ្ងៃទី17ខែមិថុនាអ្នកប្រដាល់កម្ពុជាការរំចង់ដែលបាត់មុខពីសង្វៀនអ្នកណាក៏ចង់មើលសប្តាហ៍ក្រោយការរំចង់នឹងមកធ្វើការប្រកួតនៅក្នុងសង្វៀនខារ៉ាបាវនេះជាមួយដៃគូរបស់គេអញ្ជើញមកពីប្រទេសថៃគឺអ្នកប្រដាល់ថៃហើយនឹងជម្រាបជូនបងប្អូនគឺអភិតម៉ានីបាទភិតម៉ានីដាប្រុនសារខាមครับបាទដាប្រុនដាប្រុនសារខាមបាទដឹងត្រូវខូរេបាទសេឡាតាំងមកចង់វិញដែរណាប៉ុន្តែត្រូវហើយបាទភិតម៉ានីប្រអានឡាតាំងបាទប៉ុណ្្នឹងគាត់បាទខ្លះអានត្រូវអាចអានមិនចេញអភិតម៉ានីបាទភិតម៉ានីនេះគឺមកប៉ះជាមួយកែរំចង់សប្តាហ៍ក្រោយបាទរីអាចោពៅសប្តាហ៍ក្រោយប៉ះជាមួយនឹងកីឡាករអឺលីងលុំបាទលីងលុំបាទឥឡូវយើងមកទស្សនារវាងអែមលេងលីទៅវិញប៉ះជាមួយនឹងឡៃផាយ៉ាក់ហុំផាន់វួងផាន់វួងនេះបបិសាត97ដងច្រើនជាងអែមលេងលី1ជា3ឯណោះបាទកម្ពស់របស់គេ1.83អែមលេងលីបានត្រឹមតែ1.72ទេអូយ៉ាបាទចេះគេចផុតកំអីនឹងបែកពលកំហបានហើយលីលីសោយឆ្វេងអ្នកថ្មគោលពូសែនជ័យបាទសប្តាហ៍នេះនឹងសប្តាហ៍មុនមិនជាក៏ក្រៅប្រមាណទេបាទដោយសារតែផ្ដល់ឱកាសឲ្យអ្នកប្រដាល់កម្ពុជាយើងប្រលូកក្រោយមានឱកាសដកស្រង់បច្ចេកទេសជាមួយនឹងបរទេសតែសប្តាហ៍ក្រោយយើងទៅនីថាពេញទៅនីថាហៀអត់កលែងអង្គុយទៀតហើយពីព្រោះថាស៊ុបស្តាររបស់យើងកែរំចង់ផងអញ្ចឹងមកមុននៅបានម៉ោង 17:00 នាទីណាបងប្អូនហើយឆ្វេងរបស់លោកផាយ៉ាក់ស្នាមរបស់អេលីលីបាទលេងនេះចូលមើលសិនបើយ៉ាងមិនហើយអ្នកក្រុងប៉ៃប៉ែតទរទួបដាល់របស់ទូទួបាយ័នម៉ោងនេះបើកសម្លេងលឺវិញនៅសម្រាប់ខ្សែកាបនៅទឹកដីក្រុងប៉ោយប៉ែតនោះលោកសនពិសិដ្ឋអើយបាទដឹងមិនខ្សែកាបដឹងតាមមើលឃើញគ្រប់ពោះលឺសម្លេងគ្រប់ពោះវាអនិច្ចានីតិបដាល់របស់ទូរទួបាយ័ននេះគឺអត់លឺសម្លេងគ្រប់កម្មវិធីប្រកម្មវិធីអីផ្សេងលឺតែកម្មវិធីបដាល់ទូទួបាយ័នខ្សែកាបក្រុងប៉ោយប៉ែតអត់លឺសម្លេងចូលសុំឲ្យអ្នកជំនាញបច្ចេកទេសខ្សែកាបនឹងជួយគាត់ផងបងប្អូនសំណុំពោថាដាក់ខ្សែកាបមើលតែបដាល់នឹងបើមិនបានលឺសំឡេងមើលធ្វើស្អីបាទអញ្ចឹងសំណុំពោតែម្ចាស់ខ្សែកាបក្រុងប៉ៃប៉ែតមិនថាជួយផងកម្មវិធីបដាល់ទទួលបាយ័នអត់លឺសំឡេងទេបងបើកម្មវិធីបដាល់ពោផ្សេងលឺសំឡេងចាប់ចេះចៅទៅណាទេប្រវត្តិប្រគួតរបស់គេគឺថា97មកប៉ះជាមួយក្មេងសកលក្រោយ31ដងសម្រាប់អែមលីប៉ុនអត់ចៅអែមលីចាំមើលសិនបាទទៀតបីដែរបាទញ៉ារូបភាពនេះទៅដល់អភិបាលខណ្ឌពូសានជ័យព្រោះថាក្លឹបនេះក្លឹបរបស់បាទអឺថ្មគោលពូសានជ័យដែលជាកីឡានៅក្នុងខណ្ឌពូសានជ័យអញ្ចឹងរាល់អ្វីដែលជាការឧបត្ថម្ភរបស់ខណ្ឌលោកតែងតែបានជួយក្នុងមួយខែមួយក្លឹប100ដុល្លារអង្គ50គីឡូក្រាមច្រើនសម្រាប់4ក្លឹបនៅក្នុងខណ្ឌពូសានជ័យអរគុណអភិបាលហែមដារិទ្ធអរគុណបាទលោកអឺជាគណិតជំនួយការមេផ្ទាល់ហើយជាពិសេសលោកយ៉ាបាទបាទលោកយ៉ាតកា8ជូរី7អីហ្នឹងអូចូលចិត្តកីឡាណាគ្រប់គ្រងជានិច្ចសេចក្តីភាពវិនិយោគរបស់អៃដាមប្រជុំសេរីសូមអញ្ជើញបងប្អូនកំពុងចលងបានដែរជាពិសេសទូទាំងប្រទេសរបស់ឆ្នោតតែបានគ្រប់គ្រងគ្នានៅថ្ងៃ29កក្កដានេះជាតបកិច្ចរបស់ពលរដ្ឋយើងបំពេញបំណងជាពលរដ្ឋល្អយើងគួរតែនាំគ្នាទៅបោះឆ្នោតដើម្បីបាទជាតិរបស់យើងមានអ្នកដឹកនាំអញ្ចឹងយើងត្រូវតែបោះឆ្នោតបាទកុំនៅផ្ទះបាទការធ្វើមិនក៏ដោយរូតរះទៅបោះឆ្នោតនៅថ្ងៃទី29កក្កដាបាទឆ្នាំ2018នេះឲ្យបានគ្រប់គ្រប់គ្នាបាទញ៉ាទៅវត្តសវណ្ណមរកតផងបើចៅអតិកាសួរសោយសបាយចរាឲ្យបានតែមើលកីឡាទៅណាមកណាគឺថាទោះបីមានរវល់កិច្ចយ៉ាងម៉េចក៏ប្រអងទៅមកវិញបើយូធូបមើលកីឡាបាយ័នហើយជាពិសេសខារបាវនឹងតែម្ដងបាទនេះវត្តទាំង5នៅបាដាកំពុងចលងអាយ៉ាជកងរបស់ផាយ៉ាត់ម៉ៃសិនញ៉ាក្រាប់ម៉ៃ
លេងលីក្មេងសកលក្រោយយុវ23ឆ្នាំបាត់ពិសោធន៍តែបាទ31ដងនេះប៉ុន្តែការប្រកួតរបស់គេអូ20ជាងដងឈ្នះដៃវៃក្រោមទៅលើផាយ៉ាត់ម្ដាយជើងរបស់លេងលីតចូលទៅលើផាយ៉ាត់ជើងក្រោមរបស់លេងលីតមួយជើងទៀតទៅលើផាយ៉ាត់ទៀតដៃបៃពេញពេញទៅលើផាយ៉ាត់ផាយ៉ាត់សងបានម្ដាយដែរតិចតួចទៀតកំពស់1ម៉ែត្រ83លោកអ្នកម្ដាយទៅលើផាយ៉ាត់តាមប្រមាញ់ជិតខោកជិតកែងបោះទៅបោះកីឡាករលេងលីជើងរបស់លេងលីជើងផាយ៉ាត់គាត់សងបាទអាចាប់ចាប់ទឹកទីឧបត្ថម្ភដោយភេសជ្ជៈពៅកំឡុងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យរវាងខារ៉ាបាវ70លានរៀលចាយជូនរាល់ពេលវេលាគ្រប់ទីកន្លែងឥឡូវយើងទស្សនាឡាយផាយ៉ាត់ភូមិផាន់មួងមួយជើងជួយថៃអែមលេងលីបោះជើងស្ដាំទៅវិញសងធាក់មកជើងទៀតបាទលេងលីបបិសោតតិចជាង31ដងទេបាទស្នះតាមកភ័យបី5ដងចាញ់បោះជើងគងរាប់ផាយ៉ាត់មួយទៀតហើយរតនាមបាយឆានហើយថៃឡាយផាយ៉ាត់នេះ97ដងបាទឈ្នះ72ដងទៅហើយបាទអាទិភាពជាងកំពស់ក៏ខ្ពស់ជាងបបិសោតក៏ច្រើនជាងប្រអែមលេងលី17ជាងទៅហើយនៅតែមានអ្នកគោះជាងទៀតអូជើងស្ដាំលេងលីគាត់ស្ដាំលេងលីអាលេងលីដល់ស្ដាំឡាយផាយ៉ាក់នៅតែថយបាទថយនេះមិនមែនថយខ្លាយទេថយរោចំហូរធាក់ជើងមួយសិនធាក់ជើងមួយយីយាមចលោបោះជើងស្ដាំរបស់បាទកម្ពុជាក្រហមអឺដាក់ចូលទៀតបោះជើងស្ដាំអត់ទេទៅតង្វាយទៅវិញអាចលោជើងតែដៃរវៃអានេះគេហៅថាល្បិចបោះអ្នកវាយបាទលេងលី1-1ឡាយប៉ាយ៉ាក់ថយមកជើងឆ្វេងរបស់លេងលីប៉ាយ៉ាក់ចលោបាទមកធំចលោទេទឹកនេះវៃថយថយទៀតប្រកាសថយដាក់ចូលគាត់ចាប់ជើងអាបោះជង្គង់របស់ផាយ៉ាក់កាច់គ្រៀកកកដួលទៅពីអញ្ញាកដាលបបៃសិនវាយបន្តទៀតបាទបិទគុំប្រយ័ត្នរៀងខ្លួនពីព្រោះតាកាឡូធ្ងន់តាបលែងចំអាកែងនឹងអាទៅហើយបាទអែមលីលីក៏ធ្ងន់ឡាយផាយ៉ាក់ក៏ធ្ងន់ដូចគ្នាចូលធាក់មកជើងស្នាមរបស់លេងលីបាទជើងស្ដាប់លេងលីជើងជួយលេងលីយ៉ាងណោកណ្ដាប់ដែរមានឱកាសដល់ស្ដាំដល់ស្ដាំរបស់ផាយ៉ាក់ដៃវែងអានេះគេហៅថាដៃវែងល្បិចវាយចលោចលោថយចលោដកបាទមនុស្សគៀមកនេះខ្លាចអ្នកទៀបដែរបាទនេះគេហៅថាទៀបក្នុងចំណោមអ្នកគោះទុនយន្តបាទមិនមែនទៀបក្នុងចំណោមអ្នកទៀបទេបាទទៀបក្នុងចំណោមអ្នកគោះដាចូលបាយ៉ាក់ថយតិចសិនដៃវែងមកជើងរបស់លេងលីក្រោមបាទចូលតាមមកជើងទីខាងក្រោមហើយបាទដៃខាងស្ដាំឆ្វេងមួយចូលទៅលើកីឡាករឡាបាយ៉ាក់ប្របែកដែរអញ្ញាកដាលបាទទៀតឡាបាយ៉ាក់1.83លោកនេះបាទលេងលី1.7ទេបបសាប់ដៃឆ្វេងស្ដាំ3កដាលកដាលកដាលទៀតអោរញទៅកັບខ្សែរេងញ៉ាកដាលស្ដាប់ផងណាតោះស្ដាប់ញោមណាបាទខាប់អត់រាវលេងលីកម្ពុជាតមលេងលីជើងរបស់ខៀវផាយ៉ាក់តតែមុខមុខកណោតខាវស្ដាំដៃមើលទៅទៀតរុញទៅសងមកវិញបាទទៀតដៃរបស់លេងលីវាយចូលលេងលីរលហើយទៀតតាមប្រមាញ់ក្រោមផងលើផងដៃរបស់លេងលីវាយចេញល្អ
ហើយយ៉ាត់នេះជើងក៏វែងដៃក៏វែងអើចាំកន្លែងតិចអត់អីទេតោះសុំតមុនអញ្ចឹងក៏ល្អម្យ៉ាងដែរព្រោះតែយើងវាមិនបានទៀតចាប់ជើងរអីពុះដងជំទង់របស់ផាយ៉ាត់អាយ៉ាកដាល់មិនបែកទៀតជើងរបស់លេងលេតតតិចតិចទេដៃរបស់លេងលេកាត់ចេញពេលទៅជើងកីឡាករឡាវបាយាទាត់ជើងទាត់របស់កីឡាករលេងលេលេងលេខាងស្ដាមមួយជើងលេងលេទាត់ក្រោមទៅលើផាយាត់អើទាត់ក្រោមពីរដងហើយលេងលេប្រាប់ទាត់ជើងក្រោមអាយទៀតសាប់យកមកដៃកីឡាករផាយាត់ដូចជាអត់មានចំហអោបតែម្ដងបាទបែកអារ៉ាស្ដាប់ផងតាទៀតទឹកទី4សម្រាប់អ្នកទាំងពីរលេងលីក្រហមហៀវឡាប្រយ័ត្នថៃអូអរេហើយឡងឯងមែនបន្ទូលឯងទៀតបងប្អូនប្រជាជនទីស្នេហាសូមរួមគ្នាទៅបោះឆ្នោតហើយនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះនៅសល់តែរយៈពេលជិតមកជាមួយខែនេះយើងរួមគ្នាដើម្បីជ្រើសថ្នាក់ដឹកនាំរបស់យើងសម្រាប់នីតិកាលទី6អេជើងជើងដៃខាងស្ដាំពីដៃរបស់លេងលេងជើងរបស់ផាយ៉ាត់ទាត់សងជើងផាយ៉ាត់ទាត់ទៀតចប់ទឹកទី4ចប់ទឹកទី4ដាំដែលជាទឹកដាច់ព្រាត់ Final Round Final Round ទឹកចុងក្រោយអាមដេលីនាំមកជូនលោកអ្នកដល់ភេសជ្ជៈពើកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យតែបៃតងអ៊ីឈីតាន់ឈ្ងុយឆ្ងាញ់ត្រជាក់ចិត្តដំណាំដុសថ្មីផ្កាជូពីមីស្ទែន my joy my passion ហើយយើងទស្សនាគូចុងក្រោយទឹកចុងក្រោយសាលតែប្រមាណនាទីទៀតបញ្ចប់ហើយបាទដណ្ដាប់ដៃតាមសោយតាមពុករបស់លេងលីតាចូលទៀតធាក់ជើងមួយអែមលីលីតបជើងខាងក្រោមហើយក៏សម្រុកចូលបាទទឹកទី5ក៏ដូចទឹកទី1បាទទឹកទី1ក៏ដូចទឹកទី2ទី3ទី4ទី5ដូចតែគ្នាបាទរាគូនេះគេវាយតាមក្បាច់គេមិនសម្រុកញញែរញ៉ៃដូចគូមុនទេព្រោះគេខ្លាចគ្រោះថ្នាក់ចាប់អោបបាយចេញពីអាញាក្រាលបាត់ហើយបាទពូលហើយអោប្រាំមូលហេតុគឺមួយមួយខ្លាចរៀងខ្លួនខ្លាចដួលតាធាអេមលីលីជាស្នាមរបស់ផាយ៉ាត់តបដូចគ្នាអូហូយប្រាវិនាទីថយក្រោយហើយបាទនាទីជាងទៀតមួយស្នាមអេមលីលីបាទទស្សនិកជនទៅចេញដើរបណ្ដាយមួយមួយបងប្អូនបាទសល់តែប្រមាណនេះចាប់ហើយតាមតតគូជើងអែមលីលីលើកុំដាចូលធាក់មួយសិនឡាយបាយ៉ាក់ដឹកនេះចាំត្រហើយឬមិនបាទអត់អីទេញ៉ាក្ដាលបាទតាអ្នកដាល់ជាមួយគ្នាទស្សនិកជនសក្កឿនជំនួសបាទបាត់គុំសម្រាប់ចូលយ៉ាងណាតតជឿស្ដាមអែមលីលីប្រធានមិនអីទេចូលធាក់មួយរបស់អែមលីលីជួយអែមលីលីទៀតមួយជើងស្ដាមរបស់ឡៃផាយ៉ាក់បាទផាយ៉ាក់នេះនេះសកលថៃតាមតតមួយសិនអស់ហើយបាទអានទីស្លាប់ក៏អស់ប្រធានមិនស្លាប់ទេបាទចង់ទឹកទៅហើយបាទស្លាប់វាអច្ឆរិយៈពេកទៅហើយសារតែប្រមាណវិនាទីចាប់តវាយជួងបាទអ្នកកាន់ដំបងកំពុងតែជាហើយដាក់ដំបងចប់ដំបងនៅសល់ទីទៀតអស់ឱកាសរៀងខ្លួន
ទៅមើលលទ្ធផលសម្រាប់ជាឯកច្ឆានឬយ៉ាងណាសម្រាប់អ្នកទាំងពីរចប់សពក្រុមចាទឹកទី5សម្រាប់គូអន្តរជាតិចុងក្រោយត្រូវបានបញ្ចប់បាទអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកយើងរងចាំលទ្ធផលចុងក្រោយយ៉ាងណាក៏យើងអរគុណដែរដល់ពេលចាប់បីកម្លាំងខារបាយទឹកប្រាក់70លានរៀលបន្តចាយជូនរាល់ថ្ងៃមកទោះហណ្ដាត្រឹម50លានទូរស័ព្ទដៃ iPhone ក៏50គ្រឿងចាយជូនរាល់ថ្ងៃដូចគ្នារីឯតែបៃតង Ishitan 100លានរៀលនៅសតក្នុងគម្របដប Ishitan ដែលមានវិស័យអសរស្មៃនៅលើសម្បកកំពង់បង្គោលក្រហមកីឡាករអែមលេងលីទទួលជ័យជំនះលើកីឡាករបង្គោលភឿដោយពិនទុ